ទូព្រះបង្គំខ្ញុំបេករណាព្រះគ្រូចារិកាវត្តពោធិមារាមហៅវត្តបាហេភូមិបាហេត្បូងសង្កាត់បៃលិនក្រុងបៃលិនខេត្តបៃលិនសូមថ្លែងអំណរអរព្រះគុណចំពោះព្រះករុណាព្រះគុណម្ចាស់ឯកឧត្តមលោកជំទាវអស់លោកស្រីញាតិញោមពុទ្ធបរិស័ទក្នុងប្រទេសនិងក្រៅប្រទេសជាពិសេសគឺលោកអុកទូចលោកស្រីនប់រឹមព្រមទាំងបុត្រដែលផ្ដួចផ្ដើមឲ្យកើតមានអង្គកឋិនទានសាមគ្គីនៅវត្តពោធិមារាមវត្តបាហីនាថ្ងៃ8 9រោចខែអាសត់ឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569ដែលត្រូវនៅថ្ងៃទី15ទី16ខែតុលាឆ្នាំ2025កន្លងទៅនេះខ្ញុំបករណាតំណាងឲ្យព្រះសង្ឃភិក្ខុសាមណេរអាចារ្យគណៈកម្មការសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអុកទូចលោកស្រីនប់រឹមលោកជំទាវមហាបាសិកាពុទ្ធសាសនូបត្ថម្ភបណ្ឌិតសុំហៀងញាតិញោមពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីជិតឆ្ងាយទាំងអស់ទាំងក្នុងប្រទេសក្រៅប្រទេសដែលមានសទ្ធាជ្រះថ្លាដង្ហែអង្គកឋិនទានមកប្រគេនដល់ព្រះសង្ឃក្នុងវត្តពោធិមារាមកន្លងទៅនេះដោយអំណាចអានិសង្ឃបុណ្យកុសលទាំងឡាយទាំងពួងដែលព្រះសង្ឃគ្រប់អង្គបានធ្វើបានសន្សំហើយដោយការចាំព្រះវស្សាក្តីការគោរពប្រតិបត្តិសិលសមាធិបញ្ញាក្តីការស្វាធ្យាយនៅព្រះធម្មចក្រកប្បវត្តនសូត្រក្តីអានិសង្ឃផលបុណ្យទាំងអស់នេះសូមសិរីវត្ថន្តុចម្រើនកើតមានដល់សារាធិបតីសម័យដើមបុណ្យឯកឧត្តមលោកជំទាវអស់លោកស្រីញោមញាតិពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីចិត្តឆ្ងាយទាំងអស់សូមប្រកបដោយអានិសង្ឃទាំងឡាយ5នៃកឋិនទានទី1អាយុសូមឲ្យមានអាយុវែងទី2វណ្ណៈសូមឲ្យមានពណ៌សម្បុរកាយស្រស់ប៉ោះល្អផូរផង់សុខៈសូមឲ្យមានសេចក្តីសុខទាំងផ្លូវកាយសុខទាំងផ្លូវចិត្តសុខទាំងទ្រព្យសុខទាំងលាភសុខទាំងញាតិសុខទាំងយសសុខទាំងឋានៈសុខទាំងទូនាទីពលៈសូមឲ្យមានកម្លាំងខ្លាំងក្លាទាំងផ្លូវកាយទាំងផ្លូវសតិបញ្ញាស្មារតីបដិភិនៈបញ្ញាឆ្លៀវឆ្លាតវាងវៃប្រកបដោយសម្មាទិដ្ឋិយល់ឃើញត្រូវគ្រប់ព្រះអង្គនិងគ្រប់គ្នាបកករណាប្រគុណម្ចាស់ស្រាធិបតីសម័យដើមបុណ្យឯកឧត្តមលោកជំទាវអលោកស្រីញោមញាតិពុទ្ធបរិស័ទក្មេងចាស់ប្រុសស្រីទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់បានចូលរួមអង្គកឋិននេះក្តីមិនបានចូលរួមអង្គកឋិននេះក្តីសូមប្រាថ្នានៅពុទ្ធពរណាសម្បត្តិណាបច្ចុប្បន្ននេះក្តីអនាគតក្តីទីបំផុតនៃជាតិសូមឲ្យរួចផុតចាកទុក្ខគ្រប់ព្រះអង្គនិងគ្រប់គ្នាសូមអនុមោទនាសូមប្រគេននិងចម្រើនពរថាថវិកានៃអង្គកឋិនទាននេះគឺបានចំនួន33លានរៀលថវិកាមួយចំណែកគឺចំណាយនៅក្នុងកម្មវិធីបុណ្យមួយចំណែកទៀតគឺប្រគេនដល់ព្រះសង្ឃមួយចំណែកទៀតសម្រាប់កសាងព្រះវិហារនិងហេដ្ឋារចនាសម្ព័ន្ធផ្សេងក្នុងវត្តពោធិមារាមសូមអរព្រគុណនិងសូមអរគុណសូមចម្រើនពរផងដែរថាការសាងសង់ព្រះវិហារនៅវត្តពោធិមារាមសប្តាហ៍ថ្ងៃនេះកំពុងតែខ្វះខាតនៅសម្ភារៈសំណង់ផ្សេងមានដែកមានថ្មមានឥដ្ឋមានស៊ីម៉ង់និងថ្លៃជាងអាស្រ័យហេតុនេះបើញោមញាតិពុទ្ធបរិស័ទទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសដែលមានសទ្ធាជ្រះថ្លាចូលរួមកសាងព្រះវិហារសូមចូលរួមតាមសទ្ធាជ្រះថ្លាខ្ញុំណាគឺថ្ម1គីប60000រៀលខ្សាច់1គីប60000រៀលឥដ្ឋ1ដុំ230រៀលស៊ីម៉ង់1តោន$97ហើយដែក1ដើម
ដែល16លីចំនួន$20ហើយសសរព្រះវិហារសសរក្រៅគឺមួយដើម4លានរៀលស្មើនឹង$1000ហើយញោមញាតិពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លាសូមចូលរួមតាមសទ្ធាជ្រះថ្លាញោមណាតិចក្តីច្រើនក្តីតាមសទ្ធាជ្រះថ្លាដែលញោមមានហើយជាចុងក្រោយសូមញាតិញោមទាំងអស់ទាំងក្នុងប្រទេសក្រៅប្រទេសដែលបានចូលរួមកសាងព្រះវិហារហើយតិចក្តីច្រើនក្តីកន្លងមកនិងញាតិញោមដែលត្រៀមចូលក្នុងពេលខាងមុខទៀតនោះសូមប្រកបដោយពរទាំងឡាយ4គឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបើប្រកាសណាគុណម្ចាស់ឯកឧត្តមញោមញាតិទាំងអស់ប្រាថ្នានៅពុទ្ធពរណាដតីផ្សេងនេះសូមបានសម្រេចដូចសេចក្តី